ប្រិយមិត្តទ្រទេសអ្នកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Miura ប្រពៃសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតេតងទៅនឹងស្នេហា Covid រវាងបេក្ខសភានិងឈឹមកកដានៅតែបន្តដំណើរទៅមុខទោះបីជារងព្យុះភ្លៀងដែលគេសង្ស័យថាជាស្នេហាបន្លំភ្នែកជាការពិតមួយរយៈចុងក្រោយមកនេះចំណងស្នេហាខវៃរវាងកម្ពុជាតារាចម្រៀងពេជ្រសភានិងតារាសម្ដែងឈឹមសក្តាកំពុងតែត្រូវបានមតិជាច្រើននាំគ្នាសង្ស័យថាអ្នកទាំងពីរអាចឈានទៅដល់ផ្លូវបំបែកព្រោះតែពួកគេហាក់មិនបានគិតថាជាស្នេហាពិតប្រាកដពោលគឺធ្វើឡើងគ្រាន់តែបន្លំភ្នែកអ្នកគាំទ្រប៉ុណ្ណោះការលើកឡើងបែបនេះបន្តពីរយៈពេលប្រមាណជាង2ខែមកនេះគូស្នេហ៍ទាំងពីរមិនបានបង្ហោះរូបភាពផ្អែមល្ហែមដូចមុននោះទេពោលគឺស្ងប់ស្ងាត់តែម្ដងលើនេះក៏ត្រូវបានមកចាប់មាត់ប្រៀបខ្សឹបខ្សៀវថាប្រស្នេហ៍ពេជ្រសភាមិនមានអារម្មណ៍ស្រឡាញ់មនុស្សស្រីទេហើយការដែលទំនាក់ទំនងគ្នាប្រៀបបានទៅនឹងគូស្នេហ៍នេះដែលសារតែសភាចង់ឲ្យសក្តាមានប្រជាប្រិយភាពល្បីតែប៉ុណ្ណោះជាក់ស្ដែងបន្ទាប់ពីបានដឹងដំណឹងដល់រសាបនេះហើយតារាប្រុសស្រីទាំងពីរនាក់ហាក់មិនបញ្ចេញប្រតិកម្មអ្វីធ្ងន់ធ្ងរនោះទេបើនិយាយឲ្យចំគឺមើលរំលងព័ត៌មានទាំងនេះតែម្ដងជាមួយគ្នានេះពេជ្រសភានិងសក្តាក៏មិនអើពើមកបកស្រាយអ្វីនោះដែរខណៈដំណឹងនេះនៅតែដកជាប់នៅក្នុងអារម្មណ៍អ្នកគ្រប់គ្រងរបស់អ្នកទាំងពីរតែយ៉ាងណាទោះមិនបានចេញមុខមកបញ្ចេញប្រាប់មហាជនជាសាធារណៈក្តីតែសោភីនិងសក្តាកាលដែលបានដឹងនៅព័ត៌មាននេះហើយក៏បានបង្ហើបប្រាប់អ្នកជិតស្និទ្ធរបស់ខ្លួនថាពួកគេមិនខ្វល់នោះទេសំខាន់ពេលនេះចំណងស្នេហ៍អ្នកទាំងពីរនៅតែដូចមុនគ្រាន់តែពេលនេះពួកគេរវល់រៀងរៀងខ្លួនមិនមានពេលវេលាជួបជុំគ្នាច្រើនតែប៉ុណ្ណោះប្រភពពីមាត់ចាប់មាត់ប្រៀបបានប្រាប់ខ្មែរ Talking ឲ្យដឹងថាចំពោះដំណឹងនេះមានអ្នកគ្រប់គ្រងក៏ដូចជាអ្នករួមអាជីពជាមួយឆាតមកសួរពេជ្រសោភីច្រើនតែត្រូវបាននាងឆ្លើយទៅវិញថាមិនបានយកចិត្តទុកដាក់ទៅគិតខ្វល់ខ្វាយរឿងដំណឹងទាំងនោះទេព្រោះនាងនឹងគូស្នេហ៍លោកឈឹមសក្តាស្ថិតនៅក្នុងដំណាក់កាលមើលចិត្តគ្នានិងត្រូវការសិក្សាពីគ្នាឲ្យបានច្រើនសិនមុននឹងសម្រេចចិត្តយ៉ាងណាមួយនៅពេលក្រោយដែលឡែកបើងាកមករកលោកសក្តាឯណោះវិញគឺការដែលបានដឹងនៅដំណឹងនេះហើយលោកមិនបានគិតអ្វីច្រើននោះទេបែរជាអស់សំណើចទៅវិញព្រោះចំណងស្នេហ៍លោកនិងគូស្នេហ៍ដែលមានប្រវត្តិកំសត់លោកអំពៅសាំងពេជ្រសភានៅតែដូចមុនមិនបានបែកបាក់ដូចដែលគេនិយាយនោះទេខណៈស្នេហាអ្នកទាំងពីរក៏ត្រូវបានចាស់ទុំទាំងសងខាងដឹងឮអស់ហើយដែរយ៉ាងណាមិញចំពោះទស្សនិកជនទោះបីជាមានការចេញមកបកស្រាយបែបនេះក្តីតែពួកគេហាក់នៅតែមិនទាន់អស់ចិត្តបើដរាបណាពេជ្រសភានិងសក្តាដឹកដៃគ្នាចូលរងការតបដំណឹងដល់រសាបនេះសាបរលាបទៅបានប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីតេតងទៅនឹងរឿងអ្នកទាំងពីរដែលត្រូវបានគេសង្ស័យថាជារឿងដែរស្នេហាបន្លំភ្នែកតែខណៈពេលនេះគឺអ្នកទាំងពីរកំពុងតែផ្អែមល្ហែមនឹងគ្នាខណៈដែលពួកគេគឺកំពុងតែត្រៀមនឹងដឹកដៃគ្នាចូលរោងការឆាប់ៗនេះផងដែរក្រុមហ៊ុន Miura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗ
ទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property